អ៊ុយក្រែនវិប្រហារដោយមីស៊ីលអតាក់ទៅលើមូលដ្ឋានកងទ័ពរបស់រុស្ស៊ីនៅក្នុងតំបន់លូហានការលេចឡើងបន្ទាប់ពីការវិប្រហារដ៏ខ្លាំងក្លាមួយនៅថ្ងៃទី7ខែមិថុនាទៅលើទីក្រុងលូហានដែលគ្រប់គ្រងដោយកងទ័ពរុស្ស៊ីនៅភាគខាងកើតអ៊ុយក្រែនគណៈពេលដែលការប្រយុទ្ធនៅតែបន្តនៅក្នុងតំបន់មានភាពមិនស្របគ្នានៅក្នុងរបាយការណ៍អំពីកោដៅដែលត្រូវបានវិប្រហារដោយប្រព័ន្ធកាំជ្រួចមីស៊ីលរយៈចម្ងាយខ្លីអតាក់ដែលផលិតដោយសហរដ្ឋអាមេរិកអញ្ញាធិរុស្ស៊ីបានអះអាងថាកោដៅជនស៊ីវិលគឺត្រូវបានវិប្រហារដោយមីស៊ីលប្រភេទនេះប៉ុន្តែអ៊ុយក្រែនបានអះអាងថាកោដៅដែលត្រូវបានវិប្រហារនោះគឺជាទីតាំងយោធាមានរបាយការណ៍ជាច្រើនដែលថាការវិប្រហារដោយមីស៊ីលអតាក់ពីមុនដោយអ៊ុយក្រែនគឺបានណែនាំដោយបំពាក់ជាមួយនឹងគ្រាប់បែកចង្កោមក្រសួងការបរទេសរុស្ស៊ីបានរាយការណ៍ថាអ៊ុយក្រែនបានប្រើប្រាស់ប្រព័ន្ធមីស៊ីលអតាក់ចំនួន5គ្រាប់ដើម្បីតម្រង់គោលដៅទៅលើអគារលំនៅឋាននិងសំណង់ស៊ីវិលផ្សេងទៀតនៅក្នុងតំបន់លូហាន់ Reuters បានក៏សម្គាល់ថាក្រសួងការបរទេសបានអះអាងថាកម្មជ្រួចភាគច្រើនគឺត្រូវបានស្ទាក់ចាប់ប៉ុន្តែខ្លះបានវិប្រហារទៅលើគោលដៅដែលត្រូវបានគ្រោងទុកដែលបណ្ដាលឲ្យជនស៊ីវិលបានបាត់បង់ជីវិតនិងធ្វើឲ្យខូចខាតដល់ហេដ្ឋារចនាសម្ព័ន្ធយ៉ាងហោចណាស់មានមនុស្ស3នាក់បានស្លាប់នៅក្នុងការវិប្រហារនេះហើយ35នាក់ផ្សេងទៀតបានរងរបួសនេះបើយោងតាមអភិបាលតំបន់ដែលបានតែងតាំងដោយរុស្ស៊ីគឺលោក Leonid Pasenik លើកនេះទៀតអគារខ្ពស់ចំនួន33សាលារៀនចំនួន2សាលាមត្តេយ្យចំនួន3មហាវិទ្យាល័យបច្ចេកវិទ្យានិងសហគ្រិនលូហានក៏ត្រូវបានរងការខូចខាតនៅក្នុងអំឡុងពេលការបាញ់ប្រហារនេះដែរម្យ៉ាងវិញទៀតប្រពន្ធពីអ៊ុយក្រែនបានអះអាងថាការវិប្រហារបានកំណត់គោលដៅទៅលើទីតាំងយោធានៅក្នុងទីក្រុងជាពិសេសអគារស៊ីវិលមួយដែលត្រូវបានយោធារុស្ស៊ីប្រើប្រាស់ដើម្បីធ្វើជាបន្ទាយភាគីទាំងពីរគឺមានការយល់ស្របគ្នាថាមីស៊ីលអតាក់គឺត្រូវបានប្រើប្រាស់នៅក្នុងការវិប្រហារនេះហើយនេះក៏មិនមែនជាលើកទីមួយនោះដែរដែលកាំជ្រួចបែបនេះបានបាញ់ទៅលើគោលដៅនានានៅក្នុងតំបន់កាលពីខែមុនការបាញ់ប្លង់ដោយមីស៊ីលនេះចំនួន4បានវិប្រហារទៅលើមជ្ឈមណ្ឌលវឹកវើននិងសម្របសម្រួលរបស់យោធារុស្ស៊ីមួយកន្លែងនៅជិតទីប្រជុំជនគូបានដែលមានចម្ងាយប្រហែលជា80គីឡូម៉ែត្រពីជួរមុខរបស់អ៊ុយក្រែនអ្នកនាំពាក្យក្រសួងការបរទេសរបស់រុស្ស៊ីលោកស្រី Maria Zakharova បានហៅការវិប្រហាររបស់អ៊ុយក្រែនថាជាអក្រិតកម្មដ៏ឃោរឃៅនិងបង្ហូរឈាមលោកស្រីបានស្ដីបន្ទោសទីក្រុងវ៉ាស៊ីនតោនចំពោះការផ្ដល់ភ្លើងខៀវដល់ទីក្រុងគៀវដើម្បីសម្លាប់ជនស៊ីវិលដោយអាវុធរបស់ប្រទេសលោកខាងលិចទោះបីជាយ៉ាងណាក៏ដោយការអះអាងរបស់គាត់គឺត្រូវបានច្រានចោលដោយលោក Oleksandr Prokhodin ប្រធានរដ្ឋបាលយោធានៅក្នុងរបងខឺសុនដោយលោកបានហៅការអះអាងរបស់រុស្ស៊ីថាជាឧទាហរណ៍ដ៏រស់រវើកនៃរបៀបដែលការឃោសនារបស់រុស្ស៊ីដំណើរការលោកបានចង្អុលបង្ហាញថាការនិទានរឿងច្នៃប្រឌិតរបស់រុស្ស៊ីគឺមិនត្រឹមត្រូវនោះទេខណៈដែលលោកសាដូជាមន្ត្រីបានលើកឡើងនៅក្នុងការអាងគឺមិននិយាយត្រឹមត្រូវអំពីការវិប្រហារទៅលើតំបន់ខឺសុនថាបានកើតឡើងនៅថ្ងៃសៅរ៍តែវាគឺបានកើតឡើងកាលពីថ្ងៃសុក្រនេះបញ្ជាក់ថាការអាងនេះគឺជារឿងប្រឌិតប្រធានរដ្ឋបាលយោធានៅក្នុងតំបន់លូហានបានលើកឡើងផ្ទុយពីការប្រឌិតរបស់រុស្ស៊ីផងដែរលោកបានអះអាងថាការវិប្រហាររបស់អ៊ុយក្រែនគឺផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធយោធានិងជាកន្លែងដែលបានបំពាក់យ៉ាងល្អរបស់យោធារុស្ស៊ីលោកក៏បានរិះគន់ទៅលើប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីចំពោះការស្ទាក់ចាប់គ្រាប់រ៉ុកកែតទៅលើសង្កាត់ជនស៊ីវិលដោយលើកឡើងថាកបតិកកំទីដែលត្រូវបានធ្លាក់បានបណ្ដាលឲ្យមានអ្នករងរបួសការវាយលុករបស់រុស្ស៊ីទៅលើតំបន់ខាគីវភាគអេសានរបស់ប្រទេសអ៊ុយក្រែននិងការកាត់ខំប្រឹងប្រែងរបស់ខ្លួនក្នុងការដណ្ដើមយកភាគកង្កើតគឺមិនមានសញ្ញានៃការធូរស្បើយនោះទេបេសកកម្មឃ្លាំមើលសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនៅអ៊ុយក្រែន HRMMU បានកត់ត្រាការកើនឡើងគួរឲ្យកត់សម្គាល់ចំនួន 31% នៅក្នុងជនស៊ីវិលដែលបានសម្លាប់នៅក្នុងប្រទេសអ៊ុយក្រែនក្នុងខែឧសភាបើប្រៀបធៀបទៅនឹងខែមេសាប្រធាន HRMMU លោក Daniel Bell បានសន្និដ្ឋានថាការកើនឡើងនៃជនស៊ីវិលដែលបានបាត់បង់ជីវិតចំពោះការប្រើប្រាស់របស់រុស្ស៊ីនៅក្របបែកទម្លាក់តាមអាកាសនិងការប្រើប្រាស់កាំជ្រួចនៅក្នុងតំបន់មានជនស៊ីវិលដូចជាសហគមន៍នៅជួរមុខនិងទីក្រុងគៀវជាងពាក្យកណ្ដាលនៃអ្នកស្លាប់និងរងរបួសនៅក្នុងខេត្តអូសភាបានកើនឡើងនៅក្នុងទីក្រុងនិងតំបន់ខាគីវដែលជាកន្លែងដែលកងកម្លាំងប្រដាប់អាវុធរបស់រុស្ស៊ីបានបើកការវាយលុកនៅថ្ងៃទី10ខែអូសភានៅក្នុងការវាយតម្លៃចុងក្រោយបំផុតរបស់វិទ្យាស្ថានសម្រាប់សិក្សាសង្គ្រាម ISW បានរាយការណ៍ថាកងទ័ពរុស្ស៊ីបានរុលទៅមុខនាពេលថ្មីៗនេះនៅជិតទីក្រុងវ៉ៅឆានភាគអេសាននៃទីក្រុងខាគីវចំពេលមានការប្រយុទ្ធគ្នាជាបន្តបន្ទាប់នៅក្នុងតំបន់នៅថ្ងៃទី7ខែមិថុនារូបភាពភូមិសាស្ត្រដែលចេញផ្សាយនៅថ្ងៃទី7ខែមិថុនាបានបង្ហាញថាកងកម្លាំងរុស្ស៊ីក៏មានការរីកចម្រើនខ្លះនាពេលថ្មីៗនេះនៅក្នុងស្ថានីយ៍ភាគនិរតីនៃវ៉ៅឆាននៅកន្លែងផ្សេងទៀតក្នុងទីក្រុងដូណេសកងកម្លាំងរុស្ស៊ីបានរុលទៅមុខនៅភាគពាយ័ព្យនៃទីក្រុងអាឌីវីកាក្នុងសប្តាហ៍មុនក្នុងអំឡុងពេលនៃការវិប្រហារដែលកំពុងបន្តនៅក្នុងតំបន់ទោះបីជាយ៉ាងណាក៏ដោយពួកគេទទួលបានផលចំណេញតិចតួចប៉ុណ្ណោះនៅភាគខាងត្បូងនៅច្រាំងខាងកើតនៃទន្លេឌីនីប្រូក្បែរគ្រីងឃីនៅថ្ងៃទី7ខែមិថុនាជាមួយគ្នាពួកគេក៏បានធ្វើការវិប្រហារមួយចំនួននៅភាគខាងលិចសាប៉ូរីស៊ីយ៉ាប៉ុន្តែជួរមុខគឺមិនមានការផ្លាស់ប្ដូរនោះទេនេះបើយោងតាម ISW
នៅក្នុងការវិវត្តដ៏សំខាន់មួយប្រធានាធិបតីโจ Biden បានសំទោសជាសាធារណៈចំពោះអ៊ុយក្រែនសម្រាប់ការពន្យាបពេលក្នុងសភាក្នុងជំនួយយោធារបស់សហរដ្ឋអាមេរិកដែលអនុញ្ញាតឲ្យរុស្ស៊ីទទួលបានផលចំណេញយ៉ាងច្រើននៅលើសមរភូមិការសំទោសជាសាធារណៈរបស់លោក Biden បានកើតឡើងនៅក្នុងឡុងពេលជួបជាមួយនឹងប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅក្នុងទីក្រុងប៉ារីសដែលជាកន្លែងដែលលោក Zelensky បានអំពាវនាវឲ្យមានការគាំទ្រពីបាក់ទាំងពីររបស់សហរដ្ឋអាមេរិកដើម្បីឈ្មោះទៅមុខឲ្យដូចជាពេលដែលសហរដ្ឋអាមេរិកបានធ្វើនៅក្នុងឡុងសង្គ្រាមលោកលើកទី2លោក Biden បានធានាដល់លោក Zelensky ដោយនិយាយថាអ្នកគឺមិនបានបោះបង់វាទេហើយអ្នកនៅតែបន្តប្រយុទ្ធដោយក្លាហានយើងគឺនឹងមិនបោះបង់ចោលអ្នកនោះឡើយខ្ញុំសូមអភ័យទោសចំពោះភាពមិនប្រកបប្រជាអំពីការផ្ដល់ជំនួយក្នុងរយៈពេលប៉ុន្មានសប្ដាហ៍កន្លងមកនេះព្រោះយើងមានបញ្ហានៅក្នុងការអនុម័តវិក័យប័ត្រនេះដោយសារតែសមាជិកនៃអភិរិយនិយមមួយចំនួនបានពន្យាបពេលវាលោក Biden ក៏បានចុះហត្ថលេខាទៅលើកញ្ចប់ទី59នៃបរិក្ខារសម្រាប់អ៊ុយក្រែនផងដែរដោយកញ្ចប់នេះមានតម្លៃ225លានដុល្លារព្រមមានក្របរំសេះជាច្រើនគ្រាប់ GMLRS សម្រាប់ប្រព័ន្ធ HIMARS កំភ្លើងធំប្រព័ន្ធការពារដែនអាកាសនិងរថក្រោះធាតនៅក្នុងសេចក្តីប្រកាសនេះរួមមានកាំជ្រួចសម្រាប់ប្រព័ន្ធការពារដែនអាកាសហុកកាំជ្រួចប្រឆាំងយន្តហោះស្ទីងជើគ្រាប់រំសេវសម្រាប់ HIMARS 155មីលីម៉ែត្រហៅវីសើកាំភ្លើងធំ155និង105មីលីម៉ែត្រកាំភ្លើង81មីលីម៉ែត្ររថពេលដែក M113 ឧបករណ៍សណ្ដងធុនធ្ងន់ទូកល្បាតកាំជ្រួចធូប្រព័ន្ធប្រឆាំងពីដែក Javelin និង AT4 អាវុធធុនតូចនិងគ្រាប់បែកដៃគ្រាប់រំសេវឧបករណ៍មើលឃើញពេលយប់គ្រឿងបន្លាស់និងឧបករណ៍ថែទាំប្រទេសជប៉ុនក៏បានបញ្ជូនរថយន្តជាង100គ្រឿងទៅកាន់អ៊ុយក្រែនទាំងនេះរួមមានរថយន្ត HMV Offroad រថយន្តដឹកទំនិញធុនស្រាល Mitsubishi Triton 73 Kogata និងរថយន្តវិស្វកម្មតាមដាន PC065B រថយន្តទាំងនេះបានមកដល់ប្រទេសប៉ូឡូញកាលពីថ្ងៃទី5ខែមិថុនាហើយត្រូវបានប្រគល់ទៅឲ្យអ៊ុយក្រែននេះបើយោងតាមស្ថានទូតជប៉ុនសារព័ត៌មាន Politico ក៏បានរាយការណ៍ការពិធីទី5ខែមិថុនាដោយដកស្រង់សម្ដីអ៊ុយក្រែននិងសហរដ្ឋអាមេរិកថាអ៊ុយក្រែនចង់ឲ្យសហរដ្ឋអាមេរិកបណ្ដោះបណ្ដាលអ្នកបើកបរយន្តហោះបន្ថែមទៀតសម្រាប់យន្តហោះចម្បាំង F-16 Piper ប៉ុន្តែគឺមានកន្លែងកំណត់ហើយប្រទេសជាច្រើនទៀតក៏កំពុងត្រូវការការបណ្ដោះបណ្ដាលផងដែរការបោះពំផ្សាយបានរាយការណ៍ដោយអ៊ុយក្រែននិយាយថាខ្លួនមានអ្នកបើកបរយន្តហោះចំនួន30នាក់ដែលត្រៀមខ្លួនរួចជាស្រេចដើម្បីចាប់ផ្ដើមបណ្ដោះបណ្ដាលនៅសហរដ្ឋអាមេរិកនាពេលបច្ចុប្បន្នទោះបីជាយ៉ាងណាក៏ដោយរដ្ឋបាលលោក Biden បានជូនដំណឹងដល់ទីក្រុង Kyoto ថាកម្មវិធីបណ្ដុះបណ្ដាលនៅរដ្ឋ Arizona គឺអាចផ្ទុកអ្នកបើកបរយន្តហោះបានតែ12នាក់ប៉ុណ្ណោះនៅក្នុងមួយពេលលើសពីនេះទៀតកន្លែងបណ្ដុះបណ្ដាលពីរផ្សេងទៀតនៅក្នុងប្រទេសដាណម៉ាកនិងរូម៉ានីគឺកំពុងប្រឈមនឹងដែនកំណត់ស្រដៀងគ្នានេះដែរសម្រាប់រុស្ស៊ីបច្ចុប្បន្នកំពុងប្រឈមមុខទៅនឹងការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកទៅលើហេដ្ឋារចនាសម្ព័ន្ធថាវររបស់ខ្លួនវិទ្យុអាស៊ីសេរីអឺរ៉ុប OFA បានរាយការណ៍ថាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើករបស់អ៊ុយក្រែនដែលបានធ្វើឡើងនៅព្រឹកព្រលឹមថ្ងៃទី7ខែមិថុនាគឺត្រូវបានដុតបំផ្លាញទៅលើទីតាំងប្រេងរបស់រុស្ស៊ីនៅក្នុងតំបន់ចំនួន2យោងតាមព័ត៌មានពីវិទ្យុនេះអភិបាលនៅក្នុងតំបន់លោកវ៉ាស៊ីលីកូលូបេវបាននិយាយថាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកទៅលើរោងចក្រចម្រាញ់ប្រេងនៅណូវូសឹកទីក្នុងតំបន់រុស្ទៅរបស់រុស្ស៊ីបានបង្កឲ្យមានភ្លើងឆាបឆេះហើយនឹងបានបញ្ឈប់ប្រតិបត្តិការរបស់ខ្លួនជាបណ្ដោះអាសន្នអភិបាលតំបន់បេការូតលោកវីយ៉ាឆេស្លាវក្លាត់កូវបានរាយការណ៍ផងដែរថាការវាយប្រហារដោយយន្តហោះគ្មានមនុស្សបើកទៅលើឃ្លាំងប្រេងមួយកន្លែងនៅក្នុងទីក្រុងស្តារីអូស្កុលដែលមានចម្ងាយជាង100គីឡូម៉ែត្រពីព្រំដែនអ៊ុយក្រែនគឺត្រូវបានភ្លើងឆាបឆេះ